វីដេអូសមត្ថកិច្ចជួយសង្គ្រោះទូកមួយគ្រឿងដែលបានឆាបឆេះជាអគ្គិភ័យពេលកំពុងបោកបល់នៅក្នុងសមុទ្រកោះរុងមានមនុស្សប្រុសស្រីចំនួន11នាក់បានក្លាយទៅជាជនរងគ្រោះបងប្អូនជាទីគោរពរាប់អាននៅពេលថ្មីថ្មីនេះទូកមួយគ្រឿងដែលវិលត្រឡប់ចេញមកពីកោះរុងបានផ្ទុះឆាបឆេះយ៉ាងសន្ធោសន្ធៅដែលធ្វើឲ្យអ្នករួមដំណើរជិះនៅលើទូកដែលជាភ្ញៀវទេសចរជាច្រើនអ្នកបានធ្លាក់ទឹកហែលទឹកឡើងរពាសរប៉ាយឡើងពេញនឹងតែម្ដងដោយសារតែបញ្ហានៃករណីទូកមួយគ្រឿងនេះរងនឹងការខូចខាតយ៉ាងដំណំបន្ទាប់ពីផ្ទុះម៉ាស៊ីននៅខាងក្រោយហើយឆាបឆេះយ៉ាងសន្ធោសន្ធៅនៅកណ្ដាលសមុទ្រនៅក្នុងនោះផងដែរក៏ត្រូវបានកម្លាំងជួយសង្គ្រោះអន្តរាគមន៍ភ្លាមភ្លាមផងដែរដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like សមត្ថកិច្ចបានឲ្យដឹងថាទូកមួយគ្រឿងបានឆាបឆេះជាអគ្គិភ័យពេលកំពុងតែបើកបរនៅក្នុងសមុទ្រនៃកោះរុងវេលាម៉ោង10កន្លះព្រឹកថ្ងៃទី21ខែកក្កដាឆ្នាំ2021នេះដែលស្ថិតនៅចន្លោះផែសហគមន៍ភូមិដើមកៅសង្កាត់កោះរុងក្រុងកោះរុងនៃខេត្តព្រះសីហនុទូកដែលឆាបឆេះជាទូកដឹកបន្លែទំហំទទឹង 3.4 ម៉ែត្រនិងបណ្ដោយ 13 ម៉ែត្រម៉ាស៊ីន 130 សេះម្ចាស់ទូកឈ្មោះរតឧត្តមភេទប្រុសអាយុ26ឆ្នាំទីលំនៅបច្ចុប្បន្ននៅក្នុងភូមិកោះរុងសន្លឹមសង្កាត់កោះរុងសន្លឹមក្រុងព្រះសីហនុនិងក្រុងកោះរុងខេត្តព្រះសីហនុបាយយងទៅតាមសារបំភ្លឺរបស់សមត្ថកិច្ចពីអ្នកបោកបោទូកបានឲ្យដឹងថានៅលើទូកនឹងមានមនុស្សចំនួន11នាក់ស្រី5នាក់មានប្រុសចាស់និងក្មេងតូចផងដែរបានចេញពីលំនៅឋានដែលចេញពីដំណើរនៅក្នុងសហគមន៍ភូមិដើមស្កូវសង្កាត់កោះរុងក្រុងកោះរុងឆ្លួរទៅកាន់ផែទី52នៅក្នុងសង្កាត់លេខ1ក្រុងព្រះសីហនុខេត្តព្រះសីហនុលួមកដល់កន្លែងកើតហេតុម៉ាស៊ីនបានធ្លាយទៅយោប្រេងប៉ះចំបំពង់ស៊ីម៉ាំងម៉ាស៊ីនរួចហើយទូកក៏បណ្ដាលឲ្យមានភ្លើងឆាបឆេះជាអគ្គិភ័យក្រោយមកទៀតទូកក៏បានលិចចូលទៅក្នុងបាតសមុទ្រហេតុការណ៍នេះបានបណ្ដាលឲ្យមនុស្សម្នាក់បាត់បង់ជីវិតឈ្មោះហ៊ីងស្រស់ភេទស្រីអាយុ50ឆ្នាំរស់នៅក្នុងភូមិដើមស្កូវសង្កាត់កោះរុងក្រុងកោះរុងនឹងរងរបួសចំនួន6នាក់នៅក្នុងនោះរបួសធ្ងន់ម្នាក់ជាអ្នកបើកបរទូកនេះបើយោងទៅតាមការបញ្ជាក់ហេតុការណ៍ភ្លាមៗគឺបានជួយសង្គ្រោះពីអូបលបួនលឿនដែលទៅដឹកជញ្ជូនជនរងគ្រោះមកកាន់ទីគោកនឹងការជួយសង្គ្រោះពីសមត្ថកិច្ចនិងប្រជាពលរដ្ឋថែមទៀតនាំឲ្យអ្នករងរបួសនៅនឹងបញ្ជូនទៅកាន់មន្ទីរពេទ្យភ្លើនភ្លាមផងដែរដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like